Thank you.
ងព្រះបាទជ័យព្រហ្មញ្ញទី7ដល់ស្រង់ត្រង់ឈួតស្នាព្រះវងនិងសមិទ្ធផលមហាវិរៈសត្វទាំង3ព្រះអង្គនៅពេលនេះបានឈានដល់ទីបញ្ចប់សូម